បាទសូមអរគុណអតិថិជនដែលតែងតែគាំទ្រហាង Go AU Sport Shop អឺបងប្អូនចង់ទិញសម្ភារៈប៉េងប៉ុងដែលមានគុណភាពល្អសូមអញ្ជើញមកកាន់ហាង Go AU Sport Shop អឺឈុតដងលោកគ្រូដែលកំពុងបិទនេះគឺដង Itoh Blade ឆ្នាំ2025អឺអានេះហុកពោះហ្នឹងហើយហើយយើងបិទជាមួយនឹងស្បែក Genection ហើយនឹង Hamon Satu Special ហ្នឹងហើយឈុតនេះគឺជាឈុត limited edition ហើយលក្ខណៈពិសេសរបស់ដងអឺ Itoh Blade 2025ហ្នឹងគឺគេប្រើឈើកាបោន AD 2ជាន់ហើយឈើ Hinoki 3ជាន់ហ្នឹងហើយអឺឈើ Hinoki ហ្នឹងគេប្រើឈើ Hinoki របស់ជប៉ុនអាយុកាល300ឆ្នាំយកមកធ្វើដងហ្នឹងណាហ្នឹងហើយហើយដងហ្នឹងគេផលិតតែ200ដើមទេហើយអឺប្រភេទដងដែលលោតហើយដងនេះគឺស្រាលខ្លាំងហ្នឹងហើយអញ្ចឹងបងប្អូនត្រូវការដងលោតហើយស្រាលអាចប្រើដងនេះបានតាក់ទងមួយស្បែក Genection អឺហ្នឹងហើយគ្រូធ្វើវីដេអូច្រើនហើយ Genection យើងអូសកកិតតាក់ល្អហ្នឹងហើយហើយស្បែកហ្នឹងស្វិតណាអត់ងាយខូចទេហើយអឺ Hamon Satu ប្រភេទលោតហ្នឹងហើយប្រភេទលោតយើងលេងអូសលេងផ្ទះលេងអតាក់ហើយ Hamon Satu Special នេះក៏វាស្វិតល្អណាស់អត់ងាយអត់ងាយដាច់ទេស្បែកហ្នឹងហ្នឹងហើយហើយអាហ្នឹងស្បែកពីរប្រភេទហ្នឹងយើងលក់ដាច់ជាងគេហើយពេញនិយមខ្លាំងក្នុង store របស់យើងណាហើយមួយឈុតនេះដែរតម្លៃវា825ហ្នឹងហើយចុះបងប្អូនត្រូវការអាចតាក់ទងលោកគ្រូបានណាហ្នឹងហើយអរគុណច្រើន។